ាបសួរបងប្អូនទាំងអស់គ្នាបាទសូមជួយចុច Subscribe ហើយបន្តមកសូមចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានបន្ថែមទៀតបាទសូមអរគុណបាទយើងទាំងអស់គ្នាចារគូសូមអញ្ជើញតាក់ទងជាមួយផលិតផលរបស់យើងទាំងអស់គ្នាបាទផលិតផលនៅហាងប្រទាលកន្ទុយក្រពើយើងមានច្រើនប្រភេទបាទចាបាទមានជាក្របក៏ដូចជាមានជាទឹកបាទអាឡូវេរ៉ាបាទហើយថ្ងៃនេះខ្ញុំគាត់ជម្រាបបន្ថែមទៅតទៅនឹងអាឡូវេរ៉ានៅហាងប្រទាលកន្ទុយក្រពើយើងគឺជាអាឡូវេរ៉ាមួយដែលមកពីសហរដ្ឋអាមេរិកចាបាទតែមានការទទួលស្គាល់ពីក្រមព្រឹក្សាពិបាលវិទ្យាសាស្ត្រអន្តរជាតិផ្នែកអាឡូវេរ៉ាបាទហើយអ្វីដែលយើងកំពុងតែជម្រាបជូននេះតកតងជាមួយនឹងអត្ថប្រយោជន៍នៃអាឡូវេរ៉ាជាហាងប្រទាលកន្ទុយក្រពើតែសម្រាប់អាឡូវេរ៉ាដែលមកពីខាងណាផ្សេងទៀតយើងអត់ដឹងមិនមែនទេណាចាបាទគេលោកគាត់ថាគាត់ទៅញ៉ាំភេសជ្ជៈប្រទាលកន្ទុយក្រពើនៅណានោះអឺហូបទៅមិនជាមិនល្អប្រសើរជំងឺគាត់ទេណាហើយធ្វើឲ្យគាត់មិនខាតពេលវេលាក្នុងការទៅរកសេវាព្យាបាលបាទអញ្ចឹងដោយសារគាត់សង្ឃឹមទៅលើភេសជ្ជៈប្រទាលកន្ទុយក្រពើដោយសារតែវិសុទ្ធរបស់យើងដែលបាននិយាយអំពីអត្ថប្រយោជន៍នៃភេសជ្ជៈប្រទាលកន្ទុយក្រពើណាប៉ុន្តែយើងនិយាយភេសជ្ជៈនេះគឺមិនមែនសំដៅទៅលើភេសជ្ជៈដែលនៅក្រៅពីហាងប្រទាលកន្ទុយក្រពើនោះទេគឺយើងនិយាយតែពីអាឡូវេរ៉ាភេសជ្ជៈរបស់ក្រុមហ៊ុន Forever Living Product បាទដោយលោកជាលោកតាឬក៏បងប្អូនដែលចេះប្រើប្រាស់អ៊ីនធឺណិតហ្នឹងគឺគ្រាន់តែវាយទៅwww.foreverliving.com នឹងឃើញបាទក្រុមហ៊ុនតែម្ដងហើយបើគាត់ចង់ដឹងថាអូអាឡូវេរ៉ានៅរុស្ស៊ីមានអត់នៅបារាំងមានអត់នៅសិង្ហបុរីមានអត់នៅម៉ាឡេមានអត់ពីព្រោះផលិតផលរបស់យើងគឺដូចគ្នានៅប្រទេសណាក៏ដោយគឺចេញពីរោងចក្រតែមួយអញ្ចឹងគឺប្រទេសណាក៏ដោយគឺតែឃើញគឺដូចគ្នាទាំងអស់បាទចង្ការគ្រាន់តែខុសអសរអីតិចជួយប៉ុណ្ណោះប៉ុន្តែនៅលើប៊ីដុងហ្នឹងក៏មានត្រារបស់ក្រុមប្រឹក្សាភិបាលអាឡូវេរ៉ាអន្តរជាតិផងដែរបាទហើយដែលខ្ញុំជំរាបជូននេះក៏តាក់ទងទៅនឹងអត្ថប្រយោជន៍នៃភេសជ្ជៈប្រទាលកន្ទុយក្រពើរបស់ក្រុមហ៊ុន Forever បាទដូចខ្ញុំជាប់ជំរាបជូនហើយថាភេសជ្ជៈនេះគឺមានលក្ខណៈពិសេសបាទដូចជាមិនមែននិយាយពីក្រុមហ៊ុនដទៃទេគឺនិយាយពីក្រុមហ៊ុន Forever បាទគឺដែលមានការត្រួតពិនិត្យបាទតាំងពីដាំរហូតដល់ដីទីកន្លែងដាំតាំងពីដាំរហូតដល់អាយុកាលនៃការជូតកាត់បាទហើយពិសោធន៍មើលតើមានសារជាតិបំពន់គ្រប់គ្រាន់បាទបានអាចផលិតនៅផលិតផលនេះបានអញ្ចឹងគឺខ្ញុំចង់និយាយជម្រាបបន្ថែមពីបញ្ហាជំងឺខ្លះដែលទាក់ទងនឹងបំពន់រំលាយអាហារបាទគឺឥឡូវនេះគឺភាគច្រើនគឺគាត់ចាប់ផ្ដើមហ្នឹងគឺគាត់មានបញ្ហាផ្នែកប្រព័ន្ធរំលាយអាហារគឺក្ពះពោះវៀនបាទគឺបើគាត់រៀងចំណាស់តិចទៅគាត់បាត់ជើងអត់ស្រួលទេគាត់ជួយខ្លះលេង5ថ្ងៃហ្នឹងបានបាត់ជើងម្ដងចាបាទទឹកអីបាត់ជើងម្ដងហើយអញ្ចឹងអាលាមកដែលនៅក្នុងពោះវៀនរបស់យើងនេះវាជាឡើងមកលើវិញដល់ជ្រាបចូលទៅតាមឈាម
ធ្វើឲ្យរាងកាយរបស់យើងមានជាតិពុលបាទក្នុងខ្លួនជាច្រើនបាទដែលធ្វើឲ្យយើងឈឺបាទមានរោគសញ្ញាច្រើនបាទធ្វើឲ្យមានបញ្ហាកាលណាមានជាតិពុលច្រើនហើយខ្ញុំជំរាបថាអានតាមលើទស្សនវិទ័យមួយដែលនិយាយអំពីការសរសើរដែលបានមកពីសហគមន៍អ្នកវិទ្យាសាស្ត្របាទអញ្ចឹងដោយសារតែយើងមានបញ្ហាប្រព័ន្ធរំលាយអាហារនេះច្រើនគឺជំងឺដែលបណ្ដាលមកពីប្រព័ន្ធរំលាយអាហារនេះគឺមានច្រើនណាស់រហូតដល់ 90% នោះហើយបាទពេទ្យជាប្រតិកទុយពើរបស់ក្រុមហ៊ុនហ្នឹងដែលនៅក្នុងហាងប្រតិកទុយពើនេះយើងអ្នកវិទ្យាសាស្ត្រហ្នឹងគាត់សរសើរបាទគាត់សរសើរចា៎គាត់ថាទឹកប្រតិកទុយពើបានបង្កើនការស្រូបវីតាមីនបានល្អបាទកាលណាយើងញ៉ាំពេទ្យជាអាឡូវេរ៉ានេះទៅវាធ្វើឲ្យប្រពៀនក្រពះរបស់យើងមានការបឺតស្រូបនៅវីតាមីនបានច្រើនបាទគេថាដឹងហើយថារាល់ថ្ងៃគ្រឿងលេគ្រឿងអីណាដែលលាបនេះគឺច្រើនដាក់លាយនៅប្រទាលកន្ទុយក្រពើអានេះអ្នកខ្លះគេថាប្រទាលកន្ទុយក្រពើដើម្បីឲ្យវាងាយក្នុងការស្រូបចាចាបាទយើងលាបស្បែកទៅវាបឺតចូលរហូតដល់3សន្ទាត់ក្នុងនេះវាស្រូបចូលអញ្ចឹងគឺវាងាយស្រួលវាជួយបង្កើននៃការបឺតស្រូបហើយទឹកប្រទាលកន្ទុយក្រពើនេះគឺបានសម្អាតបាទនឹងជួយឲ្យប្រព័ន្ធរំលាយអាហារបានជាសះស្បើយបាទលោកមានបញ្ហាដំបៅពវៀនឬក៏ទល់លាមកឬក៏រលាកណាវាចំកាកសំណល់ច្រើននៅក្នុងពវៀននេះគឺអាឡូវេរ៉ាគឺអាចជួយបានបាទនេះគឺជាពាក្យសម្ដីរបស់ក្រុមនេមជីសាសគាត់បានសរសើរបាទគាត់សរសើរមួយទៀតគឺថាអាឡូវេរ៉ានឹងឯងគឺវាជួយកាត់បន្ថយនៅជាតិស្ករនៅក្នុងឈាមចំពោះអ្នកមានជំងឺទឹកនោមផ្អែមអញ្ចឹងបើគេថាដែលមានជំងឺគេថាជាតិស្ករលើសនៅក្នុងឈាមតែគាត់ដែលលើសម៉មណាគាត់ឬក៏គាត់អាចប្រើប្រាស់ថ្នាំពេទ្យហើយមិនមែនថាឲ្យគាត់ប្រើប្រាស់នេះឲ្យឈប់ប្រើថ្នាំពេទ្យទេបាទចា៎នេះគឺអានេះវាជួយជំនួយផ្នែកធម្មជាតិបាទវាជួយសម្រួលបាទសម្រួលតាមរយៈសរីរាង្គរបស់យើងឲ្យរឹងមាំបាទជួយលំពេងបាទជួយកលៀនជួយអីហ្នឹងបាទជួយលំពេងឲ្យបញ្ចេញនៅអង្គលីនអ៊ីនស៊ូលីននឹងឲ្យបានគ្រប់គ្រាន់ក្នុងការមេធ្វើមេតាបូលីសទៅលើជាតិស្ករទៅជាតិដើម្បីទៅចិញ្ចឹមកោសិការបស់យើងបាទហើយទឹកប្រទាលកន្ទុយក្រពើមានប្រសិទ្ធភាពខ្ពស់បាទប្រឆាំងជាមួយនឹងការរលាកសន្លាក់ក៏មានដែរបាទរលាកសន្លាក់ដែលយើងមានផលិតផលមួយយើងហៅថា Forever Freedom បាទអានឹងគឺអញ្ចឹងភេសជ្ជៈប្រទាលកន្ទុយក្រពើរបស់យើងមានរហូតដល់4ប្រភេទទេណោះមួយហៅថាអាឡូប្រាជែលពីរហៅថាអាឡូបេរីណិតាបីហៅថាអាឡូប៊ីតអេនភីឈេសបាទទី4គេហៅថា Forever Freedom បាទអញ្ចឹង Forever Freedom វាសម្រាប់ជួយទឹកឬសន្លាក់បាទសន្លាក់សម្រាប់បងប្អូនយើងទ្រុតទ្រោមផ្នែកខាងសន្លាក់ពីព្រោះហេតុអីតែនៅក្នុង Forever Freedom យើងមានភេសជ្ជៈប្រទាលកន្ទុយក្រពើហើយតែយើងមាននៅសារជាតិបំពន់មានសារជាតិផ្សេងទៀតដូចជាគ្លីកូសាមីនដែលអ្នកសាស្ត្រជាបានរកឃើញថាគ្លីកូសាមីនហ្នឹងគឺមាននៅក្នុងអាចឆ្អឹងខ្ចីរបស់យើងបាទចា៎ហើយដែលរួមផ្សំជាមួយនឹងគេហៅchondroitin ហ្នឹងគឺពីរហ្នឹងឯងរួមបញ្ចូលគ្នាបាទធ្វើឲ្យវាបញ្ចូលគ្នាវាធ្វើឲ្យមានគុណភាពទៅលើផ្លូវសន្លាក់បាទ
ដែលវាមានតួនាទីជួយបំបាត់ការឈឺចាប់ក៏ដូចជាជួយបង្កើតនៅជាតិប្រេងបាទវាមានសារជាតិ MSM បន្ថែមទៀតបាទអញ្ចឹងវាជួយសម្រាប់បាទអាហ្នឹងគឺ Forever Freedom បាទហើយមួយទៀតទឹកប្រទាលកន្ទុយក្រពើបង្ហាញនឹងការកាត់បន្ថយ Cholesterol និង Triglycerides បាទដែលថាវាជួយកាត់បន្ថយកាលណាវាលើសច្រើនពេកឬក៏តែធ្វើឲ្យយើងមានបញ្ហាផ្នែកសរសៃឈាមបេះដូងណាហើយជាការយើងញ៉ាំរាល់ថ្ងៃហ្នឹងគឺសបោម្ហូបសបោខ្លាញ់ណាចា៎សបោខ្លាញ់ដូចយើងញ៉ាំស៊ុបអីសាច់គោសាច់អីហ្នឹងក៏សបោខ្លាញ់ដែរសាច់ក្រហមសម្រាប់អ្នកលើសអាស៊ីតអីអញ្ចឹងវាជួយកាត់បន្ថយណាបាទអញ្ចឹងយើងញ៉ាំបាទហើយវាជួយទៅលើសរសៃឈាមបេះដូងផងដែរណាបាទអ្នកជំងឺដែលមានបញ្ហាសរសៃឈាមបេះដូងអញ្ចឹងសង្កេតឃើញថាអ្នកមានបញ្ហាសរសៃឈាមបេះដូងគឺទៅលើអ្នកដែលទី1អាចខ្វះនៅសារជាតិប៉ុនក៏ធ្វើឲ្យមានបញ្ហាមួយទៀតគឺអាចយើងញ៉ាំទៅមានសារជាតិគីមីច្រើនណាបាទដូចជាការសារជាតិគីមីច្រើនឬក៏អ្នកដែលជក់បារីច្រើនក៏សុរាញ៉ាំសុរាច្រើនបាទមាននៅអកលច្រើនបាទអញ្ចឹងស្រាវាធ្វើឲ្យមានការប៉ះពាល់ទៅដល់សរសៃឈាមរបស់យើងផងដែរអញ្ចឹងគឺអ្នកដែលមានបញ្ហាទាំងអស់នេះគឺអាឡូវេរ៉ារបស់យើងគឺបាទជួយសម្រួលបាទជួយសម្រួលលោកដែលមានបញ្ហាសុខភាពទ្រុបទ្រោមបាទទ្រោមគាត់ញ៉ាំទៅបាទស្រាមើលត្រូវដឹងហើយបាទហើយសម្រាប់លោកអ្នកដែលមានសារជាតិពុលច្រើនបាទសារជាតិពុលច្រើនក៏វាជួយដែរបាទហើយទឹកប្រទាលកន្ទុយក្រពើនេះបានបង្ហាញយ៉ាងច្បាស់ដែលមានសកម្មភាពទៅលើការប្រឆាំងដុំសាច់គ្រប់ប្រភេទបាទអញ្ចឹងជំងឺសពថ្ងៃកាលណាយើងមានសារជាតិពុលច្រើនបើធ្វើឲ្យកោសិការបស់យើងមានបញ្ហាវិឈឺវាលែងស្ដាប់បញ្ជាវាធ្វើឲ្យបង្កើតបានជាទុយមើគេហៅទុយមើជាដុំសាច់បាទអញ្ចឹងគឺដើម្បីការពារទុយមើគឺយើងទៅគឺគួរតែប្រើប្រាស់នៅពេទ្យជាអាឡូវេរ៉ានេះគឺជាការសរសើររបស់ក្រុមវិទ្យាសាស្ត្រដែលគាត់ធ្វើការពិសោធន៍ឬក៏សម្រាប់អ្នកដែលមានបញ្ហាទល់លាមកបាទនេះយើងការពារបាទបើដឹងហើយថាសប្ដថ្ងៃសបោអ្នកដុសសាច់ដុំសាច់គិសបាទសបោចា៎បាទគិសច្រើនដូច្នេះទៅអ្នកខ្លះអាចខ្លាយទៅជាអាចមានជំងឺមហារីកចា៎បាទជាការបាទបាទយកសាច់ដុំនឹងទៅមើលទៅឃើញកោសិកាមហារីកបាទអញ្ចឹងគឺវាធ្វើយើងមានបញ្ហាអញ្ចឹងហើយដើម្បីទប់ស្កាត់ការពៀនៅបញ្ហាទាំងអស់ហ្នឹងគឺយើងគួរតែគិតគូរពីសុខភាពរបស់យើងព្រោះយើងទប់ទ្រាំហើយបាទយើងត្រូវទប់ស្កាត់វាឲ្យកុំឲ្យដល់ដុំតើមានគិសដុំហើយមិនមែនតែញ៉ាំអាឡូវេរ៉ាឲ្យលេខខ្សលមកណោះអត់ទេចា៎បាទមិនមែនតែអ្នកខ្លះថាងាត់អីឯងដុំគិសដាក់ទៅលាយបាទអានេះតើដុំគិសវាពេកធំហើយត្រូវទៅវះចា៎បាទហើយបើសិនជាមានបញ្ហាកង់សែអីខាន់សឺអានឹងក៏ជួយបណ្ដាច់វាបានក៏អីចឹងទៅបាទអានឹងយើងគួរតែប្រើប្រាស់បើបាទដើម្បីសុខភាពគេហៅថាថែទាំការពារប្រសើរជាងព្យាបាលចា៎កណាព្យាបាលគឺមានការលំបាកបាទនេះគឺជាការសរសើរពីអាឡូវេរ៉ានៃក្រុមហ៊ុន Forever Living Product បាទហើយគាត់បានផ្ដល់ផ្ញើអស់លោកថាបើមានបញ្ហាចង់ថែទាំសុខភាពសូមកុំភ្លេចតែបើបងប្អូនទៅញ៉ាំអាឡូវេរ៉ានៅកន្លែងផ្សេងគេថាអត់អីទេដូចគ្នាទេត្រូវជំងឺនឹងដូចគ្នាទេ
តែតម្លៃថោក2,000-3,000-5,000បាទអញ្ចឹងគឺមិនខ្ញុំមិននិយាយថាមិនទេបាទបើតានេះដែលខ្ញុំនិយាយនេះគឺទាក់ទងទៅនឹងផលិតផលក្រុមហ៊ុន Forever បាទបណ្ដាពូសាត់គឺនៅហាងប្រទាលកន្ទុយក្ពើនេះដល់សុខស្រីអញ្ជើញទៅនឹងជួបខ្ញុំឬក៏អ្នកគ្រូនៅកន្លែងនោះណាដើម្បីផ្ដល់ជាយោបល់បាទផ្ដល់ពិគ្រោះជូនបាទបាទនេះក៏ផ្ដាំផ្ញើអញ្ចឹងមានលោកយើងតាខ្លះថាអេខ្ញុំញ៉ាំអាប្រទាលកន្ទុយក្ពើហ្នឹងហើយតែគ្មានប្រកែផងហើយគាត់តែញ៉ាំអាក្រៅណាគេសួរថាខ្ញុំសួរគាត់ញ៉ាំអស់ប៉ុន្មានហើយគាត់ថាញ៉ាំ2-3កេសគេថាញ៉ាំមិនណាញ៉ាំមកដោះអូមិនរបស់យើងសោះចា៎បាទហើយគាត់ថាកុំទៅជឿអាលូវេរ៉ាហ្នឹងមិនប្រកែប៉ុន្តែបើសិនជាគាត់ចង់ដឹងគាត់អញ្ជើញមកហាងប្រទាលក្ពើឲ្យគាត់ប្រើតែបាទតើគុណភាពយ៉ាងម៉េចបាទហើយសាក់សៃដែលយើងមិញនេះយើងថាខលទៅគាត់ទៅរសារចៃដន់គាត់គាត់នៅកវាញនៅណាគាត់ជឿទៅចាអីលោកគ្រូចាំមើលមានពេលនេះខ្ញុំណាត់គាត់ឲ្យគាត់នៅផ្ទះបាទគួរឲ្យភ្ញាក់ផ្អើលហ្មងបាទភ្ញាក់ផ្អើលនៅស្អីគាត់ចាគាត់អស់សង្ឃឹមក្មេងគាត់អាយុ20ជាងគាត់អស់សង្ឃឹមបាទចាម្សិលមិញគាត់នៅខាងឧបក្រងគាត់ប្រាប់ថាគាត់ទៅទិញផលិតផលម្សិលមិញហ្នឹងគាត់ថាខ្ញុំអត់ជឿទេស្អីផ្ទះកទុយកពើអីណាស់នេះប៉ុន្តែខ្ញុំឃើញក្មួយមួយគាត់នៅឧបក្រងហ្នឹងណាបាទដែលប្រកបធ្វើមេជាងណាចា៎បាទគាត់ឈ្មោះឈឹមកែបាទគាត់មេជាងអញ្ចឹងគាត់អស់សង្ឃឹមហើយហើយកូននឹងចេះតែប្រកាច់ផងអីផងហើយកដៅកាពះពវៀននឹងស្គមញ៉ាំវាអត់កើតបាទរហូតដល់គាត់ទៅរអរៈទៀតបាទចា៎រកគ្រូបាទគាត់ប្រថ្នាអស់ចិត្តហើយតែរអរៈហើយតែក្មេងនឹងគាត់ចេះដែរប៉ុន្តែដល់ពេលក្រោយមកមិនបានល្អប្រសើរទេគាត់មកប្រើប្រាស់បាទទៅប្រើបាទប្រើមិនទាន់បានប្រមាណផងទៅបានតែមួយទឹកហ្នឹងគឺ10ថ្ងៃហ្នឹងគឺគាត់ថាស្រួលបាទហើយបាទញ៉ាំបាយទៅធ្វើការធ្វើអីបានធម្មតាតែយើងស្ដាយដែរអានេះយើងខលក៏អត់ចូលដែរចាចាំមើលតិចតិចសាក់ខលទៀតមើលចាចាំមើលខ្ញុំសាក់ខលម្ដងសាក់ឡើងមួយទៀតមើលណាចាសាក់ទៀតហើយគ្រូបាទបាទចាសាក់បើក speaker មើលចាបាទចាកន្លងគាត់ទៅដល់ផ្ទះហើយណាលោកគ្រូចាយើងគួរឲ្យភ្ញាក់ផ្អើលអញ្ចឹងអាលូវេរ៉ានៅហាងប្រទាលកន្ទុយក្ពើគឺលោកគីលោកតាបងប្អូនសាមើលទៅណាហើយយើងក៏មានការពិសោធន៍ជូនដែរបាទដែលបញ្ជាក់ថាវាបំបត្តិនៅសារជាតិពុលបាទបំបត្តិសារជាតិពុលបាទនៅក្នុងខ្លួនយើងតើកាលណាមានសារជាតិពុលច្រើនហើយគឺវាមានបញ្ហាច្រើនណាស់ក្នុងរាងកាយយើងដែលមិនអាចកំណត់បានអំពីរោគសញ្ញាបាទហើយយើងគ្រាន់តែញ៉ាំពី60ទៅ100មីលីលីត្របាទមុនឬក្រោយបាយ2ទៅ3ដងក្នុងមួយថ្ងៃបាទគឺរយៈពេល4-5ថ្ងៃមួយសប្តាហ៍យើងដឹងថាអ្វីដែលប្លែកបើយើងញ៉ាំបានមួយខែពីរខែមួយខែអីទៅយើងនឹងដឹងពីលទ្ធផលបាទរកឯតោវ៉ាប្រុងនេះខិតថ្ងៃនេះពងយំក៏ចាំសម្រាប់ប្រិយមិត្តទាំងអស់ដែលគាត់ត្រូវការជាមួយនឹងអាហារបំពន់ដែលគាត់មានប្រសាសន៍មិញណាចាអាឡូវ៉ារ៉ាជែលរបស់យើងចាគឺមានអាឡូវ៉ារ៉ាច្រើនមុខដល់ពូមិញណាចាអញ្ចឹងបើសិនជាប្រិយមិត្តយើងដែលគាត់ចង់ត្រូវការប្រភេទអាហារបំពន់សម្រាប់សុខភាពរបស់គាត់ចាគឺអាចធ្វើការជ្រើសជាមួយនឹងប្រភេទអាហារបំពន់ទាំងអស់ដែលមាននៅក្នុងហាងប្រទាលកន្ទុយក្រពើដែលមានទីតាំងទល់មុខសាលាបឋមពោធិ៍សាត់ចាដែលមានលេខទូរស័ព្ទតំណង
3ខ្សែចាចាំតិចចារត់ឃើញចាលេខខ្សែទី1 071 96 88 880ខ្សែទី2 097 743 22 58ចា070 66 42 58 092 43 22 58ចាថ្ងៃព្រឹកមកយើងអាចធ្វើការតាក់ទងទៅលេខទូរស័ព្ទទាំងអស់ដើម្បីទទួលបានជាមួយនឹងព័ត៌មានកាន់តែជាក់លាក់និងកាន់តែច្បាស់ទៅដល់សម្រាប់សុខភាពខ្លួនឯងតែម្ដងចាព្រឹកមកយើងអាចធ្វើការទៅដល់តែម្ដងដោយសារតែនៅហាងយើងមានសេវាកម្មស្ប៉ាបាត់ជើងព្រោះការស្ប៉ាបាត់ជើងគឺធ្វើឲ្យរាងកាយយើងខ្លាំងក្លាចារឹងមាំហើយជាពិសេសមួយទៀតធ្វើឲ្យយើងគេងលក់ស្រួលអាការៈដែលយើងតានតឹងធ្វើការហត់អីហ្នឹងក៏អាចធូរស្រាលបានដែរហើយឈឺខ្នងឈឺសន្លាក់ចាឈឺសាច់ដុំចាក៏បាត់ដូចគ្នាដែរហើយជាពិសេសមួយទៀតសម្រាប់ចាបងបងដែលគាត់ត្រូវការជាមួយនឹងរាងកាយរឹងមាំហើយជាពិសេសដែលខ្ញុំចូលចិត្តកន្លែងចំណុចហ្នឹងគឺបាត់ឈឺក្បាលចាបំបត្តិអាការៈឈឺក្បាលហើយជាពិសេសជួយសម្រាប់តំនឹងជួយក្មេងជាងវ័យចាមានច្រើនពីលើនឹងទៀតចាគឺស្ប៉ាម្ដងអត់តែ 20,000 រៀលឯគឺសមរម្យមែនតែនហ្មងណាចាអូខេចាលោកចុងក្រោយនេះគឺខ្ញុំគាត់សូមបានផ្ញើថាលោកយាយលោកតាទៅពិចារណាឡើងវិញទាក់ទងនឹងសុខភាពរបស់យើងមកថាវាចាប់ផ្ដើមទ្រុបទ្រោមហើយក៏យើងគួរតែអញ្ជើញមកដើម្បីពិភាក្សាពិគ្រោះនៅធ្វើមិនឲ្យវាល្អប្រសើរកុំឲ្យយើងឆាប់ចាស់បាទកុំឲ្យយើងឆាប់ស្លាប់តាមពិតវាស្លាប់ដូចតែគ្នាទេបើគាត់ថាមួយយូរមួយឆាប់ចាលោកគ្រូបាទបើយើងចេះតែទាំសុខភាពទៅបានយូរណាចាបាទហើយចុងក្រោយក៏សូមថ្លែងអរគុណបាទដល់លោកយាយតាបងប្អូនប្រជាពលរដ្ឋដែលកំពុងតាមដានស្ដាប់វិទ្យុសុភមាសបាទ 91.25 មេហ្គាហឺតដល់ពេលនេះដែលស្ដីអំពីសុខភាពគ្រួសារហើយក៏សូមជូនពរឲ្យអស់លោកជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណៈសុខៈពលៈកំបីគ្រៀងគ្រៀងឡើយបាទចាសូមអរគុណចាអរគុណច្រើនសន្យាជួបប្រិយមិត្តថ្ងៃស្អែកបន្តតាមពេលវេលានឹងម៉ោងដែរជាមួយនឹងម្ចាស់អបឋមហាងប្រតិយាងន្តួយក្រពើនៅក្នុងកម្មវិធីសុភមង្គលគ្រួសារយើងអរគុណច្រើនជម្រាបលានៅពេលនេះម៉ោង12ម៉ោងនៅក្នុងបន្ទប់ផ្សាយរបស់ស្ថានីយ៍វិទ្យុសំពៅមាស FM 91.25 ខេត្តពោធិ៍សាត់ឧបត្ថម្ភដោយហាងប្រទាលកន្ទុយក្រពើប៉ាវីដល់ពេលញ៉ាំបាយហើយអញ្ចឹងតអូនអូមើលតែគួរឲ្យចង់ញ៉ាំណាស់សុំភ្លុកមួយម៉ាត់មើលអឺអាយ៉ាចាំមិនប៉ាវីថ្មិញបងនឹងណាប៉ះសាច់ហ្នឹងក៏ឈឺហើយប៉ះទឹកកកហ្នឹងក៏ស្រីវប្រហែលថ្ងៃហើយមិនទាន់បាត់ទៀតមិនដឹងធ្វើយ៉ាងម៉េចទេអូបងកុំបារម្ភអីថ្នាំដុសថ្មិញប្រទាលកន្ទុយក្រពើអាចជួយបានវាមានប្រសិទ្ធភាពបំបា